នឹងជួបមកហើយជីណែមិនក៏មកនៅក្នុងបន្ទប់ខ្ញុំចឹង គឺខ្ញុំមកចាំបងហ្នឹងណា ឆាប់ចេញទៅវិញភ្លាមចេញទៅវិញភ្លាមឥឡូវនេះ ខ្ញុំមិនទៅណាទាំងអស់ខ្ញុំស្រឡាញ់បងឯងចេនខ្ញុំដឹងថាគ្មានអ្នកណាដែលអាចស៊ូក្បែរបងដូចខ្ញុំបានទេខ្ញុំដឹងថាបងស្អប់បងមិនចូលចិត្តខ្ញុំតែខ្ញុំពិតជាគ្មានមធ្យោបាយបញ្ឈប់ការស្រឡាញ់នេះបានទេណា ជីណែជីណែត្រូវធ្វើស្អីណា ចេនបងចាំតាណា ជីណែ ចេនខ្ញុំមិនលែងទេបងចេនអូយ ជីណែ ចេនអត់ទេបងចេនអូយ ជីណែជីណែលិនមុននេះគឺ បាច់បកាយគេណាឯងនៅក្នុងបន្ទប់ជាមួយជីណាធ្វើស្អីខ្លះគិតថាមកអត់ដឹងមែនទេផាលីននេះនាងឃើញនៅនឹងភ្នែកគេត្រូវអត់នេះគេហៅថាសារជាតិមនុស្សប្រុសប្រាប់ថាស្រឡាញ់នាងខ្លាំងណាស់តែនៅពេលដែលក្នុងបន្ទប់ជាមួយស្រីផ្សេងណាក៏មិនអាចគ្រប់គ្រងតណ្ហាខ្លួនឯងបាន ឈប់និយាយហ៎ម៉ាក់ជាស្នាដៃរបស់ម៉ាក់មែនទេម៉ាក់រួមគ្នាជាមួយជីណាធ្វើបែបនេះមែនអត់ បងចេននេះបងនិយាយអីហ្នឹងបងគឺជាអ្នកនាំខ្ញុំមកឯណាក្រៃបងនិយាយថាបងចង់គេងជាមួយខ្ញុំនោះអី ខ្ញុំស្បត់ខ្ញុំមិនដែលមានចិត្តចង់ក្បែរនាងទេកុំថាឡើយដល់ថ្នាក់ចិត្តសំបីតែខ្លួនប្រាណរបស់ខ្ញុំខ្ញុំមិនចង់យកមកប្រឡូកប្រឡាក់ជាមួយមនុស្សស្រីដូចជានាងផងព្រោះមនុស្សស្រីដែលខ្ញុំស្រឡាញ់គឺជាលេន ស្រឡាញ់អ្នកណាក៏ស្រឡាញ់ទៅតែពេលនេះឯងបានបំផ្លាញជីណាហើយឯងអញ្ចឹងឯងត្រូវតែទទួលខុសត្រូវលើនាងណា ចេនខ្ញុំដឹងថាបងស្រឡាញ់នាងគឺជារឿងរបស់បងតែបងមិនអាចបបងខ្ញុំបានទេណាបងទៅរៀបការជាមួយខ្ញុំហើយចំណែកឯនាងម្នាក់នោះបងអាចយកទៅធ្វើជាប្រពន្ធចុងបាននាងក៏ចូលចិត្តបែបនេះស្រាប់ទៅហើយខ្ញុំព្រមចែកថ្ងៃឲ្យណា ឆាប់បិទមាត់របស់នាងណាកុំគិតថាខ្ញុំដេញជើងនាងមិនតឲ្យសោះនោះ ឯងត្រូវតែរៀបការព្រោះថានៅក្នុងលោកនេះគ្មានអ្នកណាសមជាមួយឯងក្រៅពីជីណាទេណា ពេលនេះខ្ញុំមកគេល្ខោនចប់ហើយខ្ញុំលាសិនហើយ លេន ចេនតែណាបាក់ចាប់បងចេន ជីណាជីណាឆាប់លេងខ្ញុំភ្លាមណា អត់ទេចេន កុំមករវល់ជាមួយខ្ញុំលេន